នៅព្រឹកថ្ងៃទី 28ខែធ្នូឆ្នាំ2021អាយដាមអបនាយករដ្ឋមន្ត្រីប្រាក់សុខុនរដ្ឋមន្ត្រីការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនៃព្រះរាជាណាចក្រកម្ពុជាបានទទួលអាយដាមអំផៃគិនដាវងឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវចូលជួបសំណែងការគូសមនិងជម្រាបលាក្នុងឱកាសដែលអាយដាមបញ្ចប់អនាតពេសកកម្មការទូតនៅកម្ពុជា ឯកឧត្តមនាយករដ្ឋមន្ត្រីបានសម្ដែងនៅការអបអរសាទរចំពោះឯកអគ្គរដ្ឋទូតឡាវដែលបានបំពេញការងារការទូតនៅកម្ពុជាប្រកបដោយជោគជ័យនិងបានថ្លែងអំណរគុណឯកឧត្តមទូតដែលបានខិតខំប្រឹងប្រែងរួមចំណែកយ៉ាងសកម្មដើម្បីធ្វើឲ្យទំនាក់ទំនងជាប្រពៃណីយូរលង់រវាងប្រទេសទាំងពីរកាន់តែមានភាពទូលំទូលាយនិងខ្លាំងក្លាថែមទៀតជាពិសេសគឺតាមរយៈការផ្លាស់ប្តូរទស្សនកិច្ចរវាងថ្នាក់ដឹកនាំកម្ពុជានិងនាយករដ្ឋមន្ត្រីប្រធ
មការងារការទូតរបស់អេដាមទូតឡាវអំផៃគីនដវងនេះទំនាក់ទំនងការទូតរវាងកម្ពុជានិងឡាវនៅឆ្នាំ2021នេះគឺជាខួប65ឆ្នាំដែលប្រទេសទាំងពីរកម្ពុជាឡាវបានធ្វើទំនាក់ទំនងការទូតជាមួយគ្នាតាំងពីឆ្នាំ1956មកដល់បច្ចុប្បន្នទំនាក់ទំនងនេះកាន់តែប្រសើរឡើងថែមទៀតជាពិសេសអៃដាអបនយោបាយរដ្ឋមន្ត្រីបានលើកឡើងថាតាមរយៈដំណើរទស្សនកិច្ចរបស់នាយករដ្ឋមន្ត្រីឡាវកន្លងទៅថ្មីៗនេះគឺថាសម្ដេចតេជោបានរៃអង្គទេសថវិកាជួយដល់ប្រទេសឡាវជាបងប្អូនប្រមាណ13លានដុល្លារអាមេរិកនិងជំនួយសម្ភារៈបរិក្ខារពេទ្យមួយចំនួនប្រឆាំង COVID-19 ដែលនេះបង្ហាញថាទំនាក់ទំនងកម្ពុជាឡាវដែលមានតាំងពីយូរលង់ណាស់មកហើយកាន់តែរឹងមាំអេដាមទូតឡាវដែលត្រូវជាប់អាណត្តិអំផៃគីនដវងបានថ្លែងអំណរគុណដល់រាជរដ្ឋាភិបាលកម្ពុជាជាពិសេសក្រសួងការបរទេសកម្ពុជាដែលបានផ្តល់ការគាំទ្រចំពោះអេដាមផ្ទាល់ក៏ដូចជាមន្ត្រីទូតទាំងអស់បំពេញបេសកកម្មការងារការទូតប្រកបដោយជោគជ័យអេដាមបានបង្ហាញការរីករាយក្នុងការងារការទូតនៅកម្ពុជាដោយឃើញថាកម្ពុជាជាកន្លែងល្អសម្រាប់មន្ត្រីការទូតធ្វើការបំពេញការងារនិងស្នាក់នៅប្រកបដោយក្តីសប្បាយរីករាយក្នុងពេលបំពេញការងារនៅកម្ពុជា3ឆ្នាំ3ខែកន្លងទៅនេះអៃដាមមើលឃើញថាប្រទេសកម្ពុជាមានការអភិវឌ្ឍរីកចម្រើនឆាប់រហ័សបើសិនមិនមានបញ្ហា COVID-19 វិញកម្ពុជានឹងអភិវឌ្ឍលឿនជាងនេះថែមទៀតអៃដាមទូតឡាវបានថ្លែងអំណរគុណដល់រាជរដ្ឋាភិបាលកម្ពុជាដែលបានផ្តល់ជំនួយជាច្រើនមានទាំងរថយន្តមានទាំងថវិកាមានទាំងវ៉ាក់សាំងនិងសម្ភារៈផ្សេងៗទៀតដល់ប្រទេសឡាវដើម្បីទប់ទល់នឹង COVID-19នេះជាការរួមសុខរួមទុក្ខជាមួយគ្នាទៅវិញទៅមកអេដាមទូតឡាវបានអបអរសាទរដល់កម្ពុជាដែលបានរៀបចំធ្វើជាម្ចាស់ផ្ទះកិច្ចប្រជុំអាស៊ានលើកទី13តាមរយៈប្រព័ន្ធវីដេអូប្រកបដោយជោគជ័យនិងគាំទ្រដល់កម្ពុជាដែលនឹងធ្វើជាប្រធានអាស៊ាននៅឆ្នាំ2022និងជឿជាក់ថាការដឹកនាំរបស់កម្ពុជាភាពដឹកនាំដ៏ឆ្លៀសវៃរបស់ប្រមុខដឹកនាំរាជរដ្ឋាភិបាលកម្ពុជាគឺអេដាមជឿជាក់ថាកិច្ចប្រជុំអាស៊ាន2022នឹងប្រព្រឹត្តទៅដោយរលូនប្រកបដោយជោគជ័យក្នុងជំនួបនេះដែរភាគីទាំងពីរបានពិភាក្សាគ្នាអំពីការពង្រឹងកិច្ចសហប្រតិបត្តិការលើវិស័យនានាដើម្បីប្រយោជន៍រួមនិងបានផ្លាស់ប្តូរទស្សនៈគ្នាអំពីបញ្ហាតំបន់និងអន្តរជាតិផងដែរក្រសួងទេសចរនិងទីភ្នាក់ងារបារាំងសម្រាប់ការអភិវឌ្ឍ ASD ផ្សព្វផ្សាយសកម្មភាពគាំទ្រការជំរុញចលនាទេសចរផ្ទៃក្នុងនិងការបើកទទួលទេសចរអន្តរជាតិក្រុមគ្រប់ខណ្ឌកម្មវិធីពង្រឹងសមត្ថភាពពាណិជ្ជកម្មក្នុងវិស័យទេសចរ TCBP ក្រសួងទេសចរសហការជាមួយទីភ្នាក់ងារបារាំងសម្រាប់ការអភិវឌ្ឍ ASD បានរៀបចំសិក្ខាសាលាផ្សព្វផ្សាយពីសកម្មភាពគាំទ្រការជំរុញចលនាទេសចរផ្ទៃក្នុងនិងការបើកទទួលទេសចរអន្តរជាតិដោយមានការអញ្ជើញចូលរួមពីឯកឧត្តមទឹកចន្ទថារដ្ឋលេខាធិការប្រចាំការនិងជាតំណាងដ៏ខ្ពង់ខ្ពស់របស់ឯកឧត្តមថងខុនរដ្ឋមន្ត្រីក្រសួងទេសចរនិងលោកស្រីអោកម៉ាលីកាតំណាងទីភ្នាក់ងារបារាំងសម្រាប់ការអភិវឌ្ឍ ASD ប្រចាំកម្ពុជានេះឱកាសសិក្ខាសាលាផ្សព្វផ្សាយនេះមានការបង្ហាញជូននៅសកម្មភាពសំខាន់ៗមួយចំនួនរួមមានទី1ការធ្វើបច្ចុប្បន្នភាពបញ្ជីសារពើភ័ណ្ឌនៃតំបន់ទេសចរនិងសម្បត្តិទេសចរក្នុងប្រទេសកម្ពុជាទី2យុទ្ធនាការផ្សព្វផ្សាយម្ហូបអាហារនិងអេកូទេសចរសម្រាប់ទីផ្សារទេសចរក្នុងស្រុកទី3ការផ្សព្វផ្សាយទេសចរកម្ពុជាជាគោលដៅទេសចរម្ហូបអាហារសម្ភារៈផ្សព្វផ្សាយទី4
ការត្រួតពិនិត្យឡើងវិញនៅអត្តសញ្ញាណម៉ាកយីហោនិងការរៀបចំយុទ្ធនាការផ្សព្វផ្សាយតាមប្រព័ន្ធ Digital សម្រាប់ទេសចរកម្ពុជាទៅកាន់ទីផ្សារទេសចរអន្តរជាតិនិងសកម្មភាពការបណ្ដុះបណ្ដាលពង្រឹងសមត្ថភាពនិងទី5វីដេអូភ្លក់ម្ហូបអាហារខ្មែរ Taste Cambodia សកម្មភាពផ្សព្វផ្សាយពីរសជាតិម្ហូបខ្មែរឯកឧត្តមរដ្ឋលេខាធិការប្រចាំការបានគូបញ្ជាក់ថាជាមួយនឹងការរីកចម្រើនយ៉ាងឆាប់រហ័សនៃបច្ចេកវិទ្យាថ្មីៗបណ្ដាញអ៊ីនធឺណិតនិងភាពពេញនិយមនៃបណ្ដាញទំនាក់ទំនងសង្គមក៏ដូចជាប្រព័ន្ធផ្សព្វផ្សាយ Digital ផ្សេងៗការធ្វើទីផ្សារតាមបែប Digital បានផ្ដល់ភាពងាយស្រួលក្នុងការត្រួតពិនិត្យតាមដានប្រសិទ្ធភាពនៃសកម្មភាពផ្សព្វផ្សាយព្រមទាំងអាចភ្ជាប់ទំនាក់ទំនងគ្នាយ៉ាងជិតស្និទ្ធជាមួយប្រភពទីផ្សារគោលដៅបានយ៉ាងងាយស្រួលនៅពេលវេលាជាក់ស្ដែងតែម្ដងឯកឧត្តមបានស្នើឲ្យមានការយកចិត្តទុកដាក់នៅក្នុងការពង្រឹងផ្សព្វផ្សាយបន្ថែមដោយត្រូវមានផែនការច្បាស់លាស់ការធ្វើទីផ្សារ Digital ត្រូវវាយតម្លៃឲ្យបានគ្រប់ជ្រុងជ្រោយលើការប្រែប្រួលអេរយាបតនិងតម្រូវការរបស់ភ្ញៀវទេសចរជាតិនិងអន្តរជាតិត្រូវចេះប្រើប្រាស់ភាពច្នៃប្រឌិតថ្មីៗដែលមានលក្ខណៈទាក់ទាញទាំងលើការ Design ការប្រើប្រាស់រូបភាពវីដេអូការព័ត៌មាននិងការប្រើប្រាស់ថ្នាល Digital ទន្ទឹមនេះយើងត្រូវយកចិត្តទុកដាក់បន្ថែមទៀតលើការបណ្ដុះបណ្ដាលធនធានមនុស្សលើការធ្វើទីផ្សារ Digital និងជំនាញពាក់ព័ន្ធដើម្បីធានាឲ្យបានថាភាគីពាក់ព័ន្ធទាំងអស់ត្រូវមានចំណេះដឹងនិងសមត្ថភាពគ្រប់គ្រាន់ក្នុងការប្រើប្រាស់បច្ចេកវិទ្យានិងឧបករណ៍ Digital ចាំបាច់នានាដែលមានសក្តានុពលនៅក្នុងវិស័យទេសចរណ៍ក្នុងកម្មវិធីនេះគណៈអធិបតីបានប្រកាសសិភៅបញ្ជីសារពើភ័ណ្ឌតំបន់ទេសចរក្នុងប្រទេសកម្ពុជាជូនតំណាងផ្នែកឯកជនក្នុងវិស័យទេសចរមន្ទីរទេសចររាជធានីខេត្តដើម្បីទុកប្រើប្រាស់និងផ្សព្វផ្សាយផងដែរគណៈវិស្វករកម្ពុជារៀបចំពិធីការពារសារណាដើម្បីធ្វើតេស្តជ្រើសរើសវិស្វករអាជីពចំពោះវិស្វករដែលបានចុះបញ្ជីគណៈវិស្វករកម្ពុជាបានរៀបចំពិធីការពារសារណាដើម្បីធ្វើតេស្តជ្រើសរើសវិស្វករអាជីពចំពោះវិស្វករដែលបានចុះបញ្ជីនៅគណៈវិស្វករកម្ពុជាចំនួនទី29ចំពោះមុខគណៈកម្មាធិការមេប្រយោគនិងគណៈកម្មាធិការវិតម្លៃសមតិវិជ្ជាវិស្វកម្មក្រោមអធិបតីភាពអៃដាមលឹមសុថាវអគ្គលេខាធិការគណៈវិស្វករកម្ពុជានៃក្រសួងការងារបណ្ដុះបណ្ដាលនិងវិជ្ជាជីវៈស្ថិតនៅអគាររបស់គណៈវិស្វករកម្ពុជាតាមបណ្ដោយមហាវិថីហាណូយខណ្ឌសែនសុខរាជធានីភ្នំពេញអាដាមលឹមសុថាវបញ្ជាក់ថាដើម្បីធ្វើតេស្តជ្រើសរើសវិស្វករអាជីពចំពោះវិស្វករដែលបានចុះបញ្ជីនៅគណៈវិស្វករកម្ពុជាចំនួនទី29ដែលគណៈវិស្វករកម្ពុជារៀបចំការប្រឡងជ្រើសរើសនេះមានបេក្ខជនវិស្វករសរុបចំនួន58នាក់ចែកចេញជា3ថ្ងៃក្នុងនោះថ្ងៃទី1ធ្វើនៅថ្ងៃទី9ខែធ្នូឆ្នាំ2021មានបេក្ខជនវិស្វករ25នាក់ថ្ងៃទី2គឺធ្វើនៅថ្ងៃទី16ខែធ្នូឆ្នាំ2021មានបេក្ខជនវិស្វករចំនួន20នាក់និងថ្ងៃទី3ធ្វើនៅថ្ងៃទី22ខែធ្នូឆ្នាំ2021មានបេក្ខជនវិស្វករចំនួន13នាក់នៅក្នុងចំណោមបេក្ខជនទាំង58នាក់នោះមានវិស្វករសំណង់អគារ56នាក់និងវិស្វករអគ្គិសនីចំនួន2នាក់ផងដែរអាដាមអគ្គលេខាធិការគណៈវិស្វករកម្ពុជាមានប្រសាសន៍ថាគណៈវិស្វករកម្ពុជាមានផែនការ3ចំណុចសំខាន់ៗគឺទី1ការចុះបញ្ជីវិស្វករទី2ការអភិវឌ្ឍសមត្ថភាពវិជ្ជាជីវៈនិងទី3ការការពារនិងផ្តល់ឱកាសឲ្យមានការងារជូនដល់វិស្វករជាតិនៅក្នុងការប្រកបវិជ្ជាជីវៈវិស្វកម្មដោយស្របច្បាប់ទាំងថ្នាក់ជាតិនិងអន្តរជាតិអាដាមលឹមសថាក៏បានលើកឡើងពីការចុះបញ្ជីវិស្វករនៅគណៈវិស្វករកម្ពុជានឹងទទួលបានអត្ថប្រយោជន៍ដូចជាត្រូវបានការទទួលស្គាល់ពីគណៈវិស្វករកម្ពុជានិងមានសិទ្ធិប្រកបវិជ្ជាជីវៈវិស្វកម្មដោយស្របច្បាប់តាមច្បាប់នៅក្នុងប្រជាជាតិកម្ពុជាមានឈ្មោះនៅក្នុងបញ្ជីក្រាំងមាសរបស់គណៈវិស្វករកម្ពុជាមានឱកាសនឹងទទួលបានការបណ្ដុះបណ្ដាលបន្ថែមលើមុខជំនាញវិជ្ជាជីវៈដើម្បីពង្រីកពង្រឹងសមត្ថភាពចំណេះដឹងចំណេះធ្វើនិងបទពិសោធន៍ការងាររបស់ខ្លួនឲ្យកាន់តែរឹងមាំបន្ថែមទៀតតាមរយៈវគ្គបំពន់វគ្គសិក្ខាសាលារយៈពេលវែងមធ្យមខ្លីនិងមានគ្រូថ្នាក់ជាតិនិងអន្តរជាតិដែលមានបទពិសោធន៍និងសញ្ញាបត្រខ្ពស់មកធ្វើបទបង្ហាញជូនដល់វិស្វករចុះបញ្ជីតាមមុខជំនាញនីមួយៗឲ្យបានសមស្របដែលរៀបចំឡើងដោយគណៈវិស្វករកម្ពុជានៅពេលដែលវិស្វករយើងទទួលបានគោរមងារជាវិស្វករអាជីពជាតិគឺមានសិទ្ធិប្រើប្រាស់ត្រាផ្ទាល់ខ្លួនដែលចេញដោយក្រសួងមហាផ្ទៃហើយវិស្វករនោះមានសិទ្ធិឈរឈ្មោះឲ្យក្រុមហ៊ុនឬក៏មានសិទ្ធិសុំអញ្ញាតប័ណ្ណបើកក្រុមហ៊ុនប្រកបអាជីវកម្មវិស្វកម្មផ្ទាល់ខ្លួនមានសិទ្ធិចូលដេញថ្លៃដោយស្របច្បាប់នៅក្នុងប្រជាជាតិកម្ពុជា
គណៈវិស្វករកម្ពុជាពិនិត្យនឹងវិដំឡៃលើបទពិសោធន៍ការងារឲ្យវិស្វករយើងទទួលបានជាវិស្វករជំនាញវិស្វករអាជីពវិស្វករអាជីពសាមអាស៊ានដើម្បីឲ្យស្របទៅតាមលក្ខខណ្ឌទទួលស្គាល់គ្នាទៅវិញទៅមករវាងបណ្ដាប្រទេសសមាជិកអាស៊ាននិងមានការទទួលស្គាល់ពីរដ្ឋាភិបាលនិងរដ្ឋាភិបាលអាស៊ានថែមទៀតហើយនៅពេលសហការអន្តរកម្មវិស្វករអាស៊ានក្នុងពេលខាងមុខនេះនឹងមានលំហូរចូលវិស្វករបរទេសមកធ្វើការនៅប្រទេសយើង ហើយយើងក៏មានសិទ្ធចូលទៅធ្វើការនៅប្រទេសអាស៊ានវិញដែរប៉ុន្តែវិស្វករជំនាញនៅគណៈវិស្វករកម្ពុជាដែលក៏ទទួលបានគោរមងារជាវិស្វករអាជីពឆ្នាំអាស៊ានវិស្វករអាជីពឆ្នាំអាស៊ានត្រូវបានជ្រើសរើសចេញពីវិស្វករជំនាញដែលក៏ទទួលបានវិស្វករអាស៊ានរួចហើយនិងមានគោរមងារជាវិស្វករអាជីប5ឆ្នាំនៅគណៈវិស្វករកម្ពុជាដោយមានកាបិនិតពីគណៈកម្មាធិការជាតិវិដំឡៃសម្បត្តិវិជ្ជាវិស្វកម្មអន្តរក្រសួង ដែលរៀបចំឡើងដោយគណៈវិស្វករកម្ពុជាឯកឧត្តមក៏បានលើកឡើងផងដែរពីគោលបំណងនៃការបង្កើតគណៈវិស្វករកម្ពុជាដើម្បីប្រមូលព្រំធនធានបញ្ញវន្តវិស្វករជាតិឲ្យមកចុះបញ្ជីវិស្វករនៅគណៈវិស្វករកម្ពុជានិងធ្វើការបណ្ដុះបណ្ដាលបំពេញសមត្ថភាពជំនាញវិជ្ជាជីវៈវិស្វកម្មជាបន្តបន្ទាប់ស្របតាមនិន្នាការអាស៊ាននិងធ្វើឲ្យវិស្វករជាតិមានការប្រកបជីវៈវិស្វកម្មស្របតាមច្បាប់នៅក្នុងបរិជីវចក្រកម្ពុជា រួមចំណែកលើកកម្ពស់វិជ្ជាជីវៈវិស្វកម្មឲ្យកាន់តែល្អប្រសើរដើម្បីការពារកិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់វិស្វករ។រួមចំណែកថែរក្សានិងលើកស្ទួយអត្តសញ្ញាណជាតិធានាឲ្យការប្រកបវិជ្ជាជីវៈវិស្វកម្មមានគុណភាពប្រសិទ្ធភាពសុវត្ថិភាពស្ថិរភាពនិងការទទួលខុសត្រូវខ្ពស់ពង្រឹងពង្រីកកិច្ចសហប្រតិបត្តិការនិងទំនាក់ទំនងផ្ទៃក្នុងវិស្វកម្មថ្នាក់ជាតិនិងវិស្វកម្មអន្តរជាតិទទួលស្គាល់គុណភាពរបស់វិស្វករកម្ព
ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដោយស្របច្បាប់ អាយដាមទាសីហាអភិបាលខេត្តនិងជាប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តសៀមរាបនិងលោកជំទាវប្រកបផ្ទះចំនួន 2 ខ្នងដែលជាអំណោយសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនិងសម្ដេចគតិប្រិតបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានគណៈកម្មាធិការកម្ពុជាជូនដល់ប្រជាពលរដ្ឋក្រីក្រពីគ្រួសារនិងចែកអំណោយចំនួន 350 គ្រួសារស្ថិតនៅក្នុងភូមិ
ស្រុកបន្ទាយស្រីអាយដាមទាសិហាមានប្រសាសន៍ថានេះជាអំណោយសង្គ្រោះបន្ទាន់និងមានសារៈសំខាន់ប្រកបដោយមនុស្សធម៌វិសេសពិសារនៅបង្ហាញពីការគិតគូរយកចិត្តទុកដាក់អំពីសុខទុក្ខរបស់បងប្អូនប្រជាពលរដ្ឋដែលកំពុងរងគ្រោះនឹងជួបការលំបាកពីប្រមុខរាជរដ្ឋាភិបាលនិងកាកបាទក្រហមកម្ពុជានិងក្រសួងស្ថាប័នពាក់ព័ន្ធទាំងអស់ដែលសកម្មភាពទាំងនេះគឺជាការចែករំលែកនិងជួយសម្រួលការលំបាកក្នុងគ្រាមានអាសន្នហើយក៏ជាប្រពៃណីដ
ពីក្នុងជាអំណោយដែលថ្លៃថ្លាសម្រាប់ដេជោហ៊ុនសែននិងសម្ដេចកតិប្រធានបណ្ឌិតប៊ុនតនីហ៊ុនសែននៅភូមិថ្មាតពងឃុំរុនតាអាចស្រុកបន្ទាយស្រីក្នុងឱកាសនេះមួយក្នុងជូនដល់កុមារាកុងសេហាអាយុ7ឆ្នាំរៀនថ្នាក់ទី2សាលាបឋមសិក្សាជ័យនិងឪពុកម្ដាយនៅផ្ទះមួយក្នុងទៀតប្រកបជូនដល់លោកឪពុកអ្នកម្ដាយធំរបស់កុមារាកុងសេហាដែលកំពុងប្រឈមនឹងវិបត្តិជីវភាពខ្វះខាតដោយគ្រួសារកុងសេហាផងដែរតែពីគ្រួស
ដោយសារតែពិបត្តិជំងឺកូវីដ-19ចំនួន350សាក្នុងក្រុមតាអាចស្រុកបន្ទាយស្រីដោយក្នុងមួយគ្រួសារទទួលបានអង្គ30គីឡូក្រាមមីមួយកេសសៃខមួយយួរទឹកត្រីមួយយួរអាវយឺពីរខិតមួយកញ្ចប់មានមុងភួយសរងក្រមាអមនឹងថវិកា40000រៀល ប្រជុំស្តីពីការងារពិនិត្យនិងស្រាវជ្រាវការទន្ទ្រានកាន់កាប់ដីរដ្ឋក្នុងដែនព្រៃលិចទឹកនៅតំបន់បឹងទន្លេសាបបានរៀបចំឡើងនៅរាជធានីភ្នំពេញមួយខេត្តធ្នូឆ្នាំ2021នៅសាលាខេត្តពោធិ៍សាត់អេដាមសសវណ្ណរដ្ឋលេខាធិការក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់និងជាប្រធានក្រុមការងារទី2ទទួលបន្ទុកខេត្តពោធិ៍សាត់និងអេដាមជីវកាយអភិបាលខេត្តពោធិ៍សាត់បានកោតសរសើរដល់ក្រុមការងារស្រុកគោលដៅទាំង3ដែលបានខិតខំបំព
ចាប់ផ្ដើមបញ្ជីជាក់ស្ដែងធៀបទៅនឹងផែនទីរបស់អាញាធរទន្លេសាបរៀបចំផែនការនិងចាត់ចែងយុទ្ធនាការដាំកូនថ្នោតមន្ត្រីរៀបចំដែនដីនគររូបនីយកម្មសំណងនិងសូរិយោដីខេត្តត្រៀមចុះបញ្ជីដីព្រៃលិចទឹកក្នុងតំបន់3បង្ហោះដ្រូនតាមគោលដៅទាំង3មន្ត្រីធនធានទឹកអូតូនីយមខេត្តត្រូវដាំបង្គោលព្រំឲ្យបានញឹកនិងមន្ត្រីកសិកម្មរុក្ខាប្រមាញ់និងនេសាទនិងរដ្ឋបាលស្រុក រៀបចំទីតាំងនិងកម្មវិធីដាំគ្រាប់ថ្នោតដែលមានប្រមាណ86000គ្រាប់ដែលឡែកនៅថ្ងៃទី21ខែធ្នូឆ្នាំ2021នៅសាលាខេត្តពោធិ៍សាត់អាយដាមជីវតៃបានទទួលគ្រាប់ថ្នោតដប10000គ្រាប់ជាការជួយឧបត្ថម្ភរបស់អាយដាមអបនាយករដ្ឋមន្ត្រីជាសុផារ៉ាសម្រាប់យកទៅដាំតាមខ្សែបន្ទាត់តំបន់2និងតំបន់3នៃស្រុកគោលដៅទាំង3គឺស្រុកក្រកោស្រុកកណ្ដៀងនិងស្រុកបាកាននាពេលឆាប់ៗខាងមុខនេះ លោកជំទាវជាខេងសុយសែមដែលមានការចូលរួមពីលោកជំទាវលៀងហៃជាតៃបានជួបសំណេះសំណាលនិងជូនអាវរងាដល់ចាស់ជូរៀកមានទីពឹងចំនួន1២៦៩នាក់មកពីឃុំទាំង9ក្នុងស្រុកបាកានខេត្តពោធិ៍សាត់ជាមួយនឹងកម្មវិធីនេះលោកជំទាវជាខេងសុយសែមមានប្រសាសន៍ថាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចកិត្តិប្រិទ្ធបណ្ឌិតបុរនីហ៊ុនសែនប្រធានគណៈកម្មការក្រហមកម្ពុជា តែងតែបានណែនាំដល់ថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់ពិសេសក្រមការងារចុះមូលដ្ឋាននិងអាជ្ញាធរដែនដីចុះជួយប្រជាពលរដ្ឋដោយជាក់ស្ដែងថ្ងៃនេះនិងពេលកន្លងមកក្រមការងារបានផ្ដល់នូវអំណោយជូនជាបន្តបន្ទាប់ដូច្នេះថ្ងៃនេះលោកជំទាវជូនតែអាវរងាទេនិងបន្ថែមថវិកាម្នាក់30000រៀលសម្រាប់ទិញអ្វីដែលជាសេចក្តីត្រូវការចាំបាច់ ក្នុងពិធីនេះដែរលោកជំទាវជាខេងសុយសែមបានជួបផ្ទាល់ជាមួយលោកយាយម្នាក់ឈ្មោះស៊ូម៉ៅអាយុ82ឆ្នាំនៅភូមិខ្វៅឃុំរំលេចស្រុកបាកានរស់នៅម្នាក់ឯងគ្មានទីពឹងបានអ្នកជិតខាងជួយផ្ដល់បាយសម្លររាល់ថ្ងៃនោះលោកជំទាវក៏បានសន្យាឧបត្ថម្ភអង្គជំនួន50គីឡូក្រាមនិងថវិកា20ម៉ឺនរៀលក្នុងមួយខែជួយចិញ្ចឹមរហូតដល់ជីវិតចុងក្រោយរបស់លោកយាយ លោករស្មីទូតទស្សនិកជនព័ត៌មានជាតិចាប់តែប៉ុណ្ណេះជាបន្តសូមអញ្ជើញតាមដានព័ត៌មានអន្តរជាតិខណៈនេះនាងខ្ញុំនៅក្រុមការងារសូមអគុណសូមជម្រាបលា